បាទមកស្ដាយចិនមរិនមានអារម្មណ៍ថាសប្បាយចិត្តនៅពេលដែលបានមានឈ្មោះចូលលេងកម្មវិធីលោកជំទាវត្រីណាខ្ញុំនឹកស្មានមិនដល់ថាមានឱកាសបានចូលលេងកម្មវិធីនេះចំពោះការហាត់របស់ខ្ញុំហាត់បានពេញលេងអបងតាំងពីវ័យចូលឆ្នាំមកហាត់ idol របស់ខ្ញុំមួយចិត្តបើសង្ឃឹមមូលហេតុដែលខ្ញុំយកគាត់ជា idol ព្រោះគាត់ជាកីឡាក្បាច់ពួកដៃគូខ្ញុំជួបផាន់បញ្ញាខ្ញុំធ្លាប់ជួបគាត់ម្ដងលតផស្មាអានឹងវាយបិទភ្នែកពីទឹកបើកភ្នែកមកទឹកខ្ញុំគាត់ថាគាត់ល្អទាំងអស់ចំណុចពិសេសរបស់គាត់ដឺតែម្ដងនេះប៉ះខ្ញុំពិបាកដឺបន្តិចហើយមានការបដិញ្ញាចិត្តខំវាយឲ្យឈ្នះជួបខ្ញុំបានស្ដាចិនមរិនថ្ងៃទី1ឧសភានេះនៅក្នុងកម្មវិធីមរតកគុណខ្មែរ NNP